សួស្តីបងប្អូនប្រុសស្រីទាំងអស់ជាទីគោរពនិងជាទីរាប់អានបាទនៅក្នុងថ្ងៃនេះគឺខ្ញុំចង់ជូនដំណឹងដ៏ពិសេសមួយដោយមានឡានពិសេស RX 300ទើបតែនឹងចេញនៅក្នុងឆ្នាំ2018នេះបាទអញ្ចឹងខ្ញុំសូមជម្រាបជូនដល់បងប្អូនទាំងអស់បាទដោយតទៅតិចមិនដឹងថាលុយស៊ី RX 300ឆ្នាំ2018តម្លៃថោកជាង RX 350,000 ដុល្លារបាទអញ្ចឹងបងប្អូនគឺមើលសណ្ដាប់ហើយនឹងតាមដានជាមួយនឹងខ្ញុំបាទដូចតទៅមនុស្សជាច្រើនប្រហែលជាគិតថាលុយស៊ី RX 300ត្រូវបានគេបញ្ចប់ត្រឹមតែឆ្នាំ2003ដោយបានថាផ្លាស់ឡើង RX 330ឡើងស្រីជាបន្ទាប់បាទនេះគឺរៀងពីខាងក្រោយឈៀងខាងឆ្វេងគឺរចនាម៉ូដស្អាតបែបហ្នឹងយ៉ាងណាក្តីនៅក្នុងចុងឆ្នាំ2018ក្រុមហ៊ុនលុយស៊ីសបានបន្ថែមនៅគោល RX ដែលមានប្រភេទម៉ាស៊ីនស៊ីឡាំង4និងបានដាក់ឈ្មោះថា RX 200T ប៉ុន្តែនៅសម្រាប់សេរីឆ្នាំ2018ក្រុមហ៊ុនលុយស៊ីសក៏បានកែប្រែ RX 200T នេះទៅជា RX 300វិញ RX 300សេរីថ្មីនេះដែរមិនមានដាក់លក់នៅតំបន់អាហ្វ្រិកខាងជើងនោះទេបាទនេះរៀងពីខាងមុខបាទរៀងពីខាងមុខស្អាតមែនទែនបាទបន្តទៀតម៉ាស៊ីនរបស់ RX 300សេរីថ្មីគឺជាប្រភេទ 8AR FTS មានចំណុះរហូតដល់ 2.0 លីត្រអាចបង្កើននៅកម្លាំងបានរហូតដល់238សេះនិងចំណាយពេលរហូតដល់9.2វិនាទីដើម្បីបង្កើននៅសន្ទះ2.0ឡើងទៅដល់100គីឡូម៉ែត្របាទល្បឿនអតិបរមារបស់វាគឺ200គីឡូម៉ែត្រក្នុង1ម៉ោងនិងប្រេងឥន្ធនៈ1លីត្រអាចជិះបានចម្ងាយរហូតដល់1235គីឡូម៉ែត្រធៀបនឹង RX 350គឺឆ្នាំ2018 1លីត្រអាចជិះបានចម្ងាយរហូតដល់102គីឡូម៉ែត្រសាងតិចមែនតែនបាទនេះរៀងវាពីខាងក្រោយស្អាតណាស់បាទក្រៅពីមានលក្ខណៈសម្បត្តិម៉ាស៊ីនខុសគ្នាលក្ខណៈសម្បត្តិដតីទៀតរបស់ RX 300សេរីថ្មីមិនខុសគ្នាខ្លាំងពី RX 350ប៉ុន្មាននោះទេបាទចឹងស្តៀងគ្នាជាមួយនឹង350ដោយសារតែមានម៉ាស៊ីនទំហំតូចហេតុដូច្នេះ RX 300សេរីថ្មីដែលមានតម្លៃពូថ្លៃជាង RX 350ច្រើនទៅដល់ដោយទីផ្សារប្រភេទកម្ពុជា RX 300មានតម្លៃប្រហាក់ប្រហែលជា100,000 ដុល្លារនិង RX 350ដែលមានប្រហាក់ប្រហែលជាង140,000 ដុល្លារបាទខុសគ្នាប្រហែលជាក្នុងអាច40,000បាទសម្រាប់ RX 300ហើយនិង350ហើយស្តៀងហើយនិងរូបរាងគេរចនាម៉ូដមកគឺស្តៀងប្រហែលនឹងគ្នានឹងឯងបាទអរគុណសម្រាប់បងប្អូនដែលបានទស្សនានៅវីដេអូនេះចុងក្រោយសូមជម្រាបលាបាយបាយ